សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងធ្វើការបង្ហាញពីផលិតផលថ្មីមួយដែលមានម៉ាកឈ្មោះថា SroLanh អ្នកទាំងអស់គ្នាអាចមើលពីទម្រង់រូបរាងរបស់ដងនេះសិនបានគឺវាមានរាងជ្រុងម៉ូតដៃរាងតូចបន្តិចគឺជាប្រភេទជ័រ TR90 ដែលមានទម្ងន់ស្រាលស្វិតល្អធន់នឹងការប្រើប្រាស់ មានបីពណ៌សម្រាប់អ្នកទាំងអស់គ្នាជ្រើសរើសសម្រាប់ទំហំដងខ្ទង់ច្រមុះ12រង្វង់កញ្ចក់54និងប្រវែងដង១៣៦បើសិនជាពុកម៉ែបងប្អូនមានចំណាប់អារម្មណ៍សូមអញ្ជើញមកមើលដោយផ្ទាល់នៅហាងវេតាវ៉លឡប់តិចយើងខ្ញុំទាំង5សាខាឬឆាតចូលទៅក្នុងเพจរបស់ហាងវេតាវ៉លឡប់តិច អរគុណច្រើនសម្រាប់ការទស្សនាវីដេអូមួយនេះតាំងពីដើមរហូតដល់ចប់ជួបគ្នានៅវីដេអូបន្ទាប់